នមើលភាសាจีนភាសាจีนภาษาไทยค่ะเรียนไทยเรียนภาษาจีนเรียนภาษาไทยกอยกี่กี่สมาនឹងเท่าไหร่ทอเอาเท่าเอโบกสะอาสะเอาไม่เอกอ่านกระเชาะกี่ដាក់ไม่เอกอ่านเสียจอปรุกอสำเร็จกระดาษอ่านដាក់ไม่เอกอ่านเสียจอវិញកហ្នឹងសំឡេងកដាលដាក់បតក់ហ្នឹងណាបតក់ហ្នឹងម៉ៃអេកយើងត្រូវអានស្រាលចុះដល់ថៅនេះថហ្នឹងសំឡេងស្រាលដាក់ម៉ៃអេកអានកញ្ឆក់វិញថហ្នឹងជួយអ្នកសំឡេងទៀបដាក់ម៉ៃអេកត្រូវអានកញ្ឆក់ចឹងជួយអ្នកសំឡេងទៀបដាក់ម៉ៃអេកអានកញ្ឆក់ជួយអ្នកសំឡេងកដាលដាក់ម៉ៃអេកអានស្រាលចុះយើងចំណាំអាហ្នឹងណាតែយើងរៀនអត់ទាន់ដល់ទៅទៀតយើងរៀនកម្មវិធីសញ្ញាសំឡេងហ្នឹងទៅយើងយល់ហើយណាឥឡូវអានមើលគីเท่าไรเท้าអានកញ្ឆក់เท่าไรបថាប៉ុន្មានប៉ុន្មានអញ្ចឹងប៉ុន្មានមាន2មួយគីមួយเท่าไรអញ្ចឹងគេសេសេខុសគ្នាមកដូចគ្នាប្រើខុសគ្នាបន្តិចតែអត្ថន័យតែមួយគីប៉ុន្មានតែប៉ុន្មានស្អីយល់ទេយល់ខ្ញុំនិយាយទេគីណាបើថាប៉ុន្មានប៉ុន្មានស្អីតោះខ្ញុំនិយាយទេគីហ្នឹងណាគឺមានបូកស្អីគីត្រូវមានបូកស្អីតោះណាគីហ្នឹងត្រូវតែបូកស្អីមួយណាគីហ្នឹងមានអីមួយពីក្រោយប្រហែលអីយល់ពីប្រហែលអីហ៎ណាគីហ្នឹងប្រហែលស្អីប្រហែលស្អីណាគីគេថាប្រហែលប្រហែលអីប្រហែលគីអាគី2ប្រហែលឆ្នាំប្រហែលឆ្នាំណាឃើញទេតែបើថាមានស្អីប៉ុន្មានเท่าไรអាហ្នឹងអត់មានប្រើគីទេប្រើเท่าไรគីតើថាប្រហែលស្អីទីហោអូនថាអ្នកមានអាយុប៉ុន្មានខុនមីអាយុเท่าไรនេះអាយុអាយុអញ្ចឹងអាយុเท่าไรអាយុប្រហែលតែបើអាយុប្រហែលឆ្នាំអាយុគី2យល់ខ្ញុំនិយាយហ៎អាយុគី2អាយុគី2អាយុប្រហែលឆ្នាំតែបើអូនថាអាយុเท่าไรអាយុប៉ុន្មានណាអាយុเท่าไรអាហ្នឹងអាយុប៉ុន្មានយល់ខ្ញុំនិយាយហ៎ទៀតអត់ទេតម្រងស្អីក៏បានដែរហ្នឹងហើយខុនមីអាយុเท่าไรខុនមីអាយុเท่าไรអាហ្នឹងអ្នកមានអាយុប៉ុន្មានតោះខ្ញុំនិយាយហ៎ហ្នឹងហើយអ្នកមានអាយុប៉ុន្មានខុនមីអាយុเท่าไรតែបើថាខុនមីអាយុគី2អាហ្នឹងអ្នកមានអាយុប្រហែលឆ្នាំស្មើគ្នាអូននិយាយមួយណាក៏បានដែរខុនមីអាយុគី2តោះណាតោះខ្ញុំនិយាយហ៎ចាអ្នកមានអាយុប្រហែលឆ្នាំចានេះអឺនេះខុនមីអាយុគី2អូនអូននិយាយមួយណាក៏បានដែរស្មើគ្នាសបានដែរហ៎គ្រាន់ថាមួយខុនមីអាយុគី2មួយខុនមីអាយុเท่าไรចាមួយទៅខុនមីអាយុเท่าไรណាខុនមីអាយុគី2អ្នកមានអាយុប្រហែលឆ្នាំស្មើគ្នាអត់ស្មើនឹងខុនមីអាយុเท่าไรអ្នកមានអាយុប៉ុន្មានគ្រាន់ថាមួយសួររកប៉ុន្មានឆ្នាំមួយនិយាយដាច់ហ្មងថាប៉ុន្មានដាច់ហ្មងអញ្ចឹងបើថាមានស្អីពីក្រោយបានប្រើគីយល់ខ្ញុំនិយាយហ៎ទីហោថាអ្នកមានលុយប៉ុន្មានខុនមីងើនថោเท่าไรយល់ហ៎ងើនងើនលុយណាតោះណាអ្នកមានលុយប៉ុន្មានអញ្ចឹងខុនមីងើនเท่าไรណាខុនមីងើនเท่าไรអញ្ចឹងងើនដាក់ងើនមកងើនលុយអសងអឺងើនងើននេះចាងើនស្រអេបូកស្រអ៊ីស្រអឺនឹងណខុនមីងើនเท่าไรនេះស្រអឺប្រែរូបយើងអត់ទាន់រៀនទេស្រអឺប្រែរូបអានេះខុនមីងើនเท่าไรអ្នកមានលុយប៉ុន្មានញ៉ា คนมีเงินเท่าไหร่អ្នកមានលុយប៉ុន្មានឧទាហរណ៍ឥឡូវអ្នកមានលុយប្រមាណបាតអូនវាយពាក្យបាតទៀតមកคนมีเงินกี่บาทវិញតោះណាហ្នឹងហើយអញ្ចឹងคนมีเงินกี่บาทអញ្ចឹងកន្លែងនេះអូនត្រូវលុបเท่าไหร่ចេញដាក់ថាกี่บาทអញ្ចឹងថាប្រមាណស្អីគេប្រើអាហ្នឹងយល់ខ្ញុំនិយាយហ៎กี่บาทវាយអសអីមកណាกี่บาทกี่บาทចានេះกี่บาทคนมีเงินกี่บาทអ្នកមានលុយប៉ុន្មានបាតតោះឥឡូវប៉ុណ្ណឹងណាហ្នឹងហើយអ្នកមានលុយប៉ុន្មានបាតអ្នកមានលុយប៉ុន្មានបាតអ្នកមានលុយប៉ុន្មានបាតហ្នឹងហើយกี่บาทចឹងបើអូនថាคนมีเงินเท่าไหร่ក៏បានคนมีเงินกี่บาทក៏បានយល់អត់คนมีเงินเท่าไหร่អ្នកមានលុយប្រមាណคนมีเงินกี่រៀលអ្នកមានលុយប្រមាណរៀលคนมีเงินกี่ដុល្លារអ្នកមានលុយប្រមាណដុល្លារយល់ហើយណាចឹងអូនមើលទៀតចឹងអាយុអស់មិញយើងដល់គីនឹងเท่าไหร่คนมีอายุกี่ปีคนมีอายุเท่าไหร่អូនអានមើលคนมีอายุกี่ปีคนมีอายุเท่าไหร่คนมีเงินเท่าไหร่คนมีเงินกี่บาทណាណាបតពូមីងប្អូនខាងម្ដាយអ្នកដតីមីងផ្ទុយណាអាមែនណាយល់ទេឡើយហ្នឹងណាណានេះអានស្រាឡើងណាមួយទៀតណាស្រែអត់មានម៉ៃធោទេអត់មានលេខ2នៅពីលើទេនេះណអានណាណានឹងស្រែណអានណាណាស្រែអើណាស្រែដល់ម៉ាមកម៉ាគួយខាងមុខប្រយ័ត្នសេច្រឡំណាណានឹងស្រែដល់ទៅពេលអានេះណានេះមានម៉ៃធោលេខ2នៅពីលើហ្នឹងអូនអានវាស្រាឡើងអូនអានអានេះអូនអានវាស្រាឡើងណានេះអានវាស្រាឡើងណាអូនអានមើលណាហ្នឹងហើយអាហ្នឹងមីងមីងឬពូប្អូនខាងម្ដាយឬអ្នកដតីមីងណានេះណាលេខ23នេះណាណាណាធម្មតាណោះអានណាអានស្រាចុះតែណាម៉ៃធោនេះអានស្រាឡើងណាអាហ្នឹងហ្នឹងហើយពូឬមីងប្អូនខាងម្ដាយអ្នកដតីអីគេអ្នកដតីមីងណាអាយុអាយុคนมีอายุเท่าไหร่អ្នកមានអាយុប៉ុន្មានទីនេះទីនេះคนអ្នកឯងคนអ្នកឯងណាអញ្ចឹងយើងអានឡើងវិញតាមគ្រូមួយប្រើឲ្យសរសេរប្រយោគចំនួន10ទៅតែងនៅផ្ទះដោយខ្លួនឯងប៉ុន្តែអូនត្រូវចម្លងមេរៀននេះចេញមកសភៅរបស់យើងឃើញក្នុងសភៅមេរៀនយើងហ្នឹងគ្រូសរសេរឃើញនៅមានមួយចំហៀងទៀតប្រាប់ឲ្យអូនចម្លងចេញតែអូនចម្លងទៅថៃសុតទេអត់ដាក់សិញខ្មែរអត់អីទេណាចម្លងទៅថៃសុតឃើញមានមួយចំហៀងសល់ហ៎សល់មួយចំហៀងហ៎សភៅសល់មួយចំហៀងអញ្ចឹងសល់មួយចំហៀងច្រឡងមួយចំហៀងសល់មួយចំហៀងច្រឡងមួយចំហៀងចូលឥឡូវមើលមេរៀនយើងហ្នឹងប្រហែលទំព័រលេខ11ទំព័រលេខ11និងទំព័រលេខ12ត្រូវហ៎ណាអញ្ចឹង3ទំព័រហ្នឹងអូនច្រឡងចេញមកមកមកមួយចំហៀងទៀតមកឃើញមានមួយចំហៀងទៀតអត់ហ្នឹងហើយមកហៀងឃើញឃើញគ្រូទុកមកសមកហៀងឲ្យហ៎តើឲ្យអូនច្រឡងចេញពេលអូនច្រឡងចេញគឺច្រឡងតែថៃសុតទេណាដូចសិក្សាសារៈលេខប្រច័នឆ្នៃអូនច្រឡងមកឲ្យច្រឡងឲ្យធំធំអញ្ចឹងណាធ្វើម៉េចឲ្យពេញមកស្លឹកដូចគ្រូយល់អត់ចាអូនត្រូវតែចម្លងឲ្យចេញហើយហើយអូនហាត់អានហើយចាប់ដើមហាត់តែងប្រយោគអានមកប្រាងមើលហាត់អានខំและแต่งประโยคพูดอ่านไปเลยมาศึกษาสาระและพยัญชนะหัดอ่านคำและแต่งประโยคพูดอาอาอีอีอาอาอีอีกออะกะกะจะนะคะ นะครับ อะไร มา นา อา อา ว่า หา หา กิน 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 สิบ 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 มิ ไม่ มิ ไม่ ติ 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 บิน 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 เครื่องบิน เครื่องบิน ตี ตี มี สี สี ปี ภาษาจีน ภาษาจีน เรียน